ខ្ញុំអត់មានបញ្ហាខ្ញុំដួលម៉ូតូកាត់ពីលើដល់ហើយវាឆ្ពឹកជើងជប៉ុនជើងបាទចាហើយដើរអត់រួចដូចថាវារឹងរឹងអញ្ចឹងណាបាទចាឥឡូវវាបានហូបឆ្នាំនឹងទៅវាជាចាបានជាអញ្ចឹងខ្ញុំនឹងគ្រូបានប្អូនចុះមកផ្សព្វផ្សាយអញ្ចឹងខ្ញុំចេះប្រាប់តទៅណាបាទហើយសូមដល់បងប្អូនរួមជាតិទាំងអស់ហ្នឹងបងអ្នកស្គាល់ស្គាល់ឆ្នាំហ្នឹងសូមមកនេះមកមកទិញជាយកទៅហូបអើយឆាប់ជាដូចខ្ញុំអញ្ចឹងបាទចាអញ្ចឹងកន្លងទៅណាមីងអាការៈឈឺជើងហ្នឹងឈឺយ៉ាងម៉េចដែរឈឺហ្នឹងឈឺចុកកាហាយចុកកាហាយហើយដើររួចវារៀងតឹងអញ្ចឹងណាកាហាយហ្នឹងកាហាយត្រឹមកលាក់ជើងនេះគឺក៏អត់ជើងខាងក្រោមអត់ជើងនេះអានេះតាសងខាងហ្មងខ្ញុំដួលម៉ូតូទៅវាបត់ចេះហើយវាម៉ូតូហ្នឹងវាកាត់ពីលើហ៎បាទធ្ងន់ណាស់មីងម៉ូតូដឹកអីវ៉ាន់ផងឬក៏តឯងទេម៉ូតូហ្នឹងដឹកអីវ៉ាន់ខ្ញុំជិះពីមួយម៉ូតូហ្នឹងហើយអីវ៉ាន់ហ្នឹងពីក្រោយខ្ញុំអញ្ចឹងណាចាពេលដួលទៅកន្លែងទុកដល់ហ្នឹងអូប្រហែលប្រហែល100គីឡូនេះមីងកាលហ្នឹង187ជិះយប់ឡើងពិបាកសម្រានអត់បាទយប់ឡើងហ្នឹងវាមូលដូចថាយប់ចឹងវាមូលយើងចឹងជើងនឹងចឹងចាមូលចឹងទៅដល់លៀបព្រេងខ្លាប្តីខ្ញុំជួយលៀបជួយអីជួយរឹតចឹងទៅហ្នឹងពេលចុកផ្លាក់នេះចឹងណាឲ្យគាត់ជួយចឹងហ្នឹងបាទចឹងរយៈពេលនៃការឈឺហ្នឹងរយៈពេលប៉ុន្មានដែរវាខ្លាំងមួយអាទិត្យហ្នឹងហ្មងអាទិត្យហ្នឹងហ្មងចាអូចាំមួយអាទិត្យនេះលពូធ្វើការជំនួសអស់ហើយបើដើរអត់រួចឈប់កើតអត់ធ្វើអីហងអត់មានអីព្រោះគាត់ដាំបាយដាំអីហូបអត់ទៅធ្វើអីហងដើរកាត់ម៉ូតូក៏ជាអត់កើតដែរបាទចុះទៅពេលដែរចាប់ដើមងាកមកប្រើជាមួយនឹងវិហូបរបស់យើងនឹងប្រើរយៈពេលប្រហែលឃើញផលខ្ញុំប្រើបានកន្លះខែអានឹងយើងចាប់ដើមបាត់ឈឺបាត់ចុកបាត់អីចឹងហ្មងណាបាទដល់ហើយបានគ្រូយើងហ្នឹងប្រាប់ថានៅសល់នេះដាក់អា10ថ្ងៃជាដាក់ពីគ្រាប់ទៅបាទដល់ខ្ញុំដាក់ពីគ្រាប់ហ្នឹងມັນបាត់ទៅចាអញ្ចឹងមកគិតថាដំបងដែលចាប់ដើមនឹងមានថាវាចាប់ដើមរៀងស្រួលខ្លួនណាអស់មកគ្រាប់អង2 10 2 10គ្រាប់ចាអស់មកផ្ទះហើយ2គ្រាប់បាទអញ្ចឹងចាប់ដើមថាសម្រានលក់ចាបានសម្រានលក់បានវាមិនមិនដែរមានអត់ក្តៅបាត់ជួរអត់មានក្តៅអត់មានអីដូចថាវាស្រួលក្នុងខ្លួនយើងហ្មងណាវាលលូនទៅអញ្ចឹងហើយអត់មានបាក់ថាមានថាឥឡូវវានៅចុកនេះចុកនោះឲ្យខ្លាំងវាបាត់ហ្មងបាទចាហើយឥឡូវនេះដើរបានហើយដើរបានធ្វើអីក៏បានចឹងហ៎ចាពីមុនអាចឈរនឹងអត់កើតទេអត់ឈរវាញូវាញូឲ្យវាចុកឲ្យវាកាហាយយើងធ្វើទៀនទៀនយើងដូចយើងធ្វើមនុស្សដូចថាធ្វើអីអត់នេះហ្មងណាដូចថាគេកាច់ដៃកាច់ជើងចឹងណាឥឡូវវាបានចឹងហើយបានត្រង់វាធ្វើចឹងអីអត់ទុកពីមុនធ្វើយើងអត់កើតទេអត់ទេវាហឹងហ្មងបាទអាជើងនឹងរឹងច្ដោកគេហ្មងចេះរឹងដូចយើងយកអីមកទាស់រឹងចឹងចឹងឥឡូវឈប់បាននេះមានបង្ហាញបន្តិចបានទេស្អានតាឥឡូវឈប់បានណាទៅបានមកតែរឹងគេក៏បានហូតក៏បានណាឥឡូវស្រួលហ្មងនេះសบายចិត្តដល់ចាបាទសบายចិត្តដែលសាជីចឹងសម្រាប់ថ្ងៃនេះនេះមានពាក្យពេចអីបានផ្សាយពុកម៉ែបងប្អូនយើងដែលមានអាការៈដូចនេះដែរចង់ផ្ដាំផ្ញើបងប្អូនអ្នកមីងហើយនឹងបងបងអ្នកលក់ឆ្នាំហ្នឹងណាមកជាវដល់កន្លែងប្អូនហ្នឹងណាឲ្យបានជាទាំងអស់គ្នាខ្ញុំជាហើយឥឡូវចង់ឲ្យមកជាទាំងអស់គ្នាចាសូមអ្នកចិត្តខាងអ្នកអីក៏ដោយអ្នកឆ្ងាយអ្នកចិត្តណាចូលមកឲ្យដឹងថាមានជំងឺហ្នឹងឲ្យមកមកបាទចាឲ្យជាដូចខ្ញុំបាទចាអរគុណបាទអរគុណច្រើនអ្នកមីងសម្រាប់ការចែករំលែកថ្ងៃនេះបាទ